គោជីងឯងគិតថាទឹកដីធំទូលាយប៉ុន្តែធ្វើដៃខ្លាំងប៉ុណ្ណាប៉ុន្តែយុទ្ធសាស្ត្របែបណាការប្រយុទ្ធបែបណានឹងក្លាយទៅជាអ្នកចម្បាំងបែបណា វិជាគុណចុងយានថ្វីដៃខ្លាំងអស្ចារ្យក្នុងចំណោមអ្នកខ្លាំងក្លាអាចស្ដារស្ថានភាពពីទាហានរាប់ម៉ឺននាក់ វិជាគុណនេះយើងមិនដែលឃើញគ្រូឯងបញ្ចេញកាលពីមុនមកទេ ដែលឃើញគ្រូឯងធ្វើពីមុនមកទី ទឹកដីធំទូលាយមានថ្វីដៃខ្លាំងក្លាអ្នកវិជាគុណខ្ពង់ខ្ពស់អាចនឹងគ្មានចិត្តអាណិតមេត្តាចំណែកអ្នកមានវិជាគុណទាបនៅតែអាចសាងអំពើល្អលោកគ្រូទាំងអស់មិនក៏លោកគ្រូមកអញ្ចឹង ក្រុមស្មុំបានទទួលព្រៀបនាំសារមកជួយអ្នកចម្បាំងគោ ទៅ កជីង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  ឆាកជីវិតរបស់ខ្ញុំធ្វើសង្គ្រាមពីជើងទៅត្បូងប្រឈមមុខជាមួយនឹងកងទ័ពជាច្រើនឆ្លងកាត់សមរភូមិរាប់មិនអស់មិននឹកស្មានថាទឹកដីធំទូលាយនឹងមានរឿងចម្លែកច្រើនដល់ថ្នាក់នេះសោះ រឿងអ្នកចម្បាំងដ៏ខ្លាំងក្លា។